កូនស្រីៗណាអត់ការងារធ្វើមកធ្វើការងារកញ្ចុះមួយម៉ាក់មកណែហើយបើកូនឯងចង់ធ្វើការឆាប់មកតែយូរពេកតកែសេងហាងហើយវាហូបអត់ដដែលអញ្ចឹងហ៎ បាទដាក់អត់ដដែលហ្នឹងមក ចា បាទបានមុនថ្មីអត់មានប្រាប់ខ្ញុំមួយម៉ាត់ចឹង គេមកហ្នឹងគេមិនមែនមកហូនអញ្ចឹងទេគេសិតតែអ្នកធ្វើការគេខ្ពើមណាស់ ចែ ហៀមនុស្សគាត់ល្អទោះតែគាត់ស្រវឹងខ្លាំងយ៉ាងណាក៏ដោយគាត់មិនដែលប៉ះពាល់ឬក៏បៀតបៀនចែទេ ទៅអត់ហ៊ានប៉ះអើយ ចាអូនឯងស្ដាប់ហ៎ កុំឲ្យចូលអត់មានភាពណាណីហើយគាត់ចូលខ្លួនឯងរហូត មិនវិញមេការមិនវិញហ่าមិនវិញរឿងហ្នឹងមិនវិញ បើដាក់ពួកវាណាយកខ្ញុំ អាមិនហើយមេការ ចា មកចេញវីដេអូតាម TikTok តាមអីឬក្មេងៗស្រីស្រី4 10នាក់មិនហើយ អូខ្ញុំភ្លេចហ្នឹងមែន ហើយបានភ្លេច ខ្ញុំថាពេលខ្ញុំតនេដៃចាំ ឯងរវល់អីគេ ណែ ឯងកំណត់អាក្រក់ណាអត់ចង់រើនារីនារីក្មេងៗមកឯងចង់អងអាតកាងតែឯងហ្នឹងមែនអាណាគេចូលឯងណាហ្នឹងហ្នឹងអីកំណត់អាក្រក់ចេះចេញឡើងមកថតវីដេអូចេញឥឡូវ ចាខ្ញុំរួចដៃចាំខ្ញុំធ្វើ ឡើងមកឥឡូវមកទុកទុកសិនឡើងមកឥឡូវមកអីនេះចង់ធ្វើនារីតែឯងចាប់ពីតនេះមកនេះ ចា ចាប់ពីតនេះដាញ់យកកញ្ចោនេះមកចូលតនេះមក ចូលឡើងនេះមែនចា ប្រាប់គេនេះឡានហៀវិនប្រាប់គេថាឡានភ្ញៀវទៅណា ឡានហៀហ្នឹង នេះឡាននេះវិញឡានបងហៀវិនគេថាឡានភ្ញៀវទៅឡាននេះមានអញ្ចឹងទៅ ចា ថាបើយើងហ៊ានថតច្រើននេះខ្លាចជាប់ប៉ះពាល់សិទ្ធគេសិទ្ធបុគ្គល ចា ថារកទីបានណាមានតែរីឲ្យអង្គុយ ចា ចឹងមក ចឹងឥឡូវខ្ញុំនិយាយតាមហៀអញ្ចឹង និយាយតាមហ្នឹងមកហើយនេះចាប់ឲ្យជាប់ចុះនេះថាការងារយើងនៅចុះទេប៉ុន្តែភ្ញៀវច្រើនច្រើនពេញពេញ បើចាប់ទៅដល់នោះមានតែម៉ាត់នេះហ្នឹងខ្លាច អញប្រាប់ថា ចា ចាប់យកទៅអញ្ចឹងមក ចាមែនកូនស្រីៗណាអត់ការងារធ្វើមកធ្វើការងារកញ្ចុះមួយម៉ាក់មកណែឃើញទេកញ្ចុះម៉ាក់និយាយពីថាភ្ញៀវឡានមកពេញពេញនឹងត្មងឃើញទេអត់ហ៊ានចូលអត់ថតជាប់ឡានគេច្រើនទេខ្លាចគីឡូគេខឹងអឺប៊ីដោយផ្លាកលេខឡានគេមកកូនណែនៅជាយក្រុមមែនតែរកលុយធីបបានច្រើនណាណាបកែរកបានលុយធីបដឹងរយឡើងលើហើយមកមួយម៉ែមិនចេះខ្វះការងារធ្វើទេអត់ចនារីដាក់ឲ្យភ្ញៀវផងឃើញទេពេញមកកូនមកណែកូនឯងឃើញអត់ស្មើនឹងមិនតាន់ទេពេញអស់ហើយហើយបើកូនឯងចង់ធ្វើការឆាប់មកតែយូរពេកតកែសេងហាងហើយ ពេញ បង កាត់តកាត់អាកតុយក្រោយចេញ លុបអាហ្នឹងទៅណា កាត់កតុយក្រោយទៅបានហើយ អញ្ចឹងមិនបាច់និយាយអាក្រោយហ្នឹងទេ ចូលខេបខាត់កាត់អាកតុយក្រោយទៅបានហើយមិនបាច់ទៅទៅក្នុងបានហើយ អញ្ចឹងបញ្ចប់យកទៅធំថាហាងច្រើនមនុស្សច្រើនចឹង គេ caption គេឆាតមក ចា លេខទូរស័ព្ទមក ចាមកកូនមកតាមម៉ាក់មកចានេះហៀជំរាបសួរហៀ ជំរាបសួរហេសួរហេ បានបាននេះ មកពីអ្នកសិនពី3ថ្ងៃទៀតបានមកបន្តទៀតហៀ ហើយឯងឃើញតាមវីដេអូគាត់ហ្នឹងមែន ចាហេ ធ្លាប់ធ្វើនៅកន្លែងផ្សេងដែរ ធ្លាប់តែហេធ្លាប់ប៉ុន្តែឮគាត់ថានៅនេះភ្ញៀវច្រើនពេញពេញខ្វះមនុស្សមកមកទៅចា ឥឡូវគាត់មកប្រាប់ពីបទបញ្ជាទៅក្នុងតិចទូចណា ចា អត់មានអីតឹងតែងទេនៅនេះអឺការងារមិនថាមេការមិនថានារីអត់មានកាច់កងគ្នាទេហើយក៏មានបាក់ពួកខ្សែដែរណាព្រោះថាទៅទៀតនារីកាន់តែច្រើនអត់មែនថាអីនេះមេការបាក់ពួកអានេះអឺស្និតមួយអញអានេះក្មួយអញអានេះបងប្អូនអញអានេះរាប់អញអានេះចិត្តស្និតអញដាក់តែអានេះឡង់សេតែអានេះអត់ទេ ចាចា ដាក់នារីទៅឲ្យគេរើឲ្យភ្ញៀវរើទាំងអស់អត់មានដាក់តែកូនចៅឯងអាណាស្និតអាណាត្រូវជាងគេដាក់ហ្នឹងអត់ទេ ខ្ញុំអត់មានបាក់ពួកអីទេខ្ញុំបើខ្ញុំតែឯងហ្មង ឯងមិន អត់ចង់និយាយថាខ្ញុំខាងនេះក៏មែនខាងខ្ញុំខាងនេះក៏មែនខាងខ្ញុំហ៎ចាចាចា ការងារខ្ញុំតែប៉ុណ្្នឹងទេ ចាហេ តែនៅយើងក្នុងនេះធ្វើការទៅ ចាហេចា ស្ដាប់ហៀ ចា ហៀមកហៀមកអូយក៏បាត់យូរហៀ អូរវល់ការងារចុះខេត្តមកយៈនេះ ចាតោះទៅកញ្ចុះចាស់យើងអាយ៉ាថ្ងៃនេះមានប្រុសស្អាតមកតាមទៀត ប្អូន អញ្ចឹង បាទប្អូន តាំងជើងហៀ បាទ នៅខាងនោះកញ្ចុះត្រជាក់ចាហៀហូបអត់ដដែលអញ្ចឹងហ៎ បាទដាក់អត់ដដែលហ្នឹងមក ចា បាទ អីមេកា ចា បានមុនថ្មីអត់មានប្រាប់ខ្ញុំមួយម៉ាត់ចឹងអីគេ ចាំតិចខ្ញុំប្រាប់មក ចុំមកអូនបងមកសាមុនមិនចឹងណាចុំបានមុនថ្មីស្អាតស្អាតអត់មានប្រាប់ម៉ាត់ កាត់អី ណែម៉ែគ្រាន់តែប្រាប់ទេគេមកហ្នឹងគេមិនមែនមកហនចឹងទេគេសិតតែអ្នកធ្វើការគេខ្ពើមណាស់ មកខ្ញុំលឺគាត់និយាយមន់ថ្មីមន់ថ្មីម៉ែអត់ប្រាប់គេណា អូយគេនិយាយតែអញ្ចឹងទេតាម៉ែមកយូរម៉ែដឹងណាកុំទៅញ៉ៃញ៉ៃគេមកហូបតិចតួចគេនិយាយការងារគេទេទៅធ្វើការអីទៅ ចា ចាំគេត្រូវការចាំម៉ែប្រាប់ ចែមកអត់មានឲ្យតំណឹងអត់មានឲ្យស្នូ នេះ ឆ្ងល់ចែមេការឯងបដ ாய் ណាបានរបស់ល្អហើយមានទេប្រាប់ឆាតប្រៃមួយម៉ាត់ចឹងស្ងាត់ជ្រាបបដ ாய் គេចង់និយាយពីអ្នកហ្នឹងមែន ហ្នឹងហើយពីណាទៀត អូយកុំអីខ្ញុំដាក់ឲ្យហើយតែវាគ្រាន់អន់ចរិតកាំង ពីអ្នកហ្នឹង ហ្នឹងអូដូចថាហៀភ្ញៀវតឡានសេរីខ្ពស់អីបានតតាក់ទទួលហើយបើថាដូចថាបើសិនជាភ្ញៀវឲ្យលុយធីបចឹងឲ្យព្រាមបាត់ផ្លែតហ្នឹងសិនជាភ្ញៀវសម្បឹងវិញលួចលុយលួចរបស់ភ្ញៀវចឹងខ្ញុំនឹកឃើញថាហៀជាមួយខ្ញុំដូចថាម៉ួយចឹងមិនចង់ឲ្យដាច់ម៉ួយចា ស្អាតបាត់ប៉ុណ្ណឹងហើយចរិតអញ្ចឹង ចង់ជឿសោះ ថាសង្សារវិញស្ទាវតែបន្តិចមកដឹកយកទៅឲ្យចាំមើលខ្ញុំនិយាយមិនឲ្យចេះខុសទេ ចុះឥឡូវគិតមិនខ្ញុំថ្ងៃហ្នឹងមិនពីអ្នកប្អូនខ្ញុំឥឡូវផឹកពីអ្នកប្អូនខ្ញុំអញ្ចឹង ចុះខ្ញុំកំដរបានតាយើងធ្វើដូចមុនទៅ កដាល ចា តើអូនណាទៅកដាលក៏តើ អូនក្លែមជោគរត់ទៅណាចាំតែបន្តិចមកហូបឆ្អិនចាំក្លែមតាមក្រោយអូនធ្វើការដូចចែវាមានភ្ញៀវខ្លះគេគោរពនឹងផ្ដល់តម្លៃឲ្យយើងភ្ញៀវខ្លះក៏គេអត់ទៅផ្ដល់តម្លៃឲ្យយើងវាមានគ្រប់រសជាតិ ហ្នឹង ដូចជាហៀអញ្ចឹងហ៎ហៀមនុស្សគាត់ល្អមិនបានចែគោរពនឹងផ្ដល់តម្លៃឲ្យគាត់ដោយសារតែគាត់គោរពនឹងផ្ដល់តម្លៃឲ្យចែទោះតែគាត់ស្រវឹងខ្លាំងយ៉ាងណាក៏ដោយគាត់មិនដែលប៉ះពាល់ឬក៏បៀតបៀនចែទេអញ្ចឹងបានចែគោរពនឹងផ្ដល់តម្លៃឲ្យគាត់ ហ្នឹងហើយខ្ញុំយ៉ាងណាក៏អត់ហ៊ានប៉ះដែរគេទៅអត់ហ៊ានប៉ះអត់ហើយ ចាអូនឯងស្ដាប់អូនឯងស្ដាប់ពាក្យគាត់ហៀការងារដូចខ្ញុំអត់ថោកទេមិនត្រូវទេហៀ បាទ ខ្ញុំក៏មានតម្លៃរបស់ខ្ញុំដែរ បាទ ពីព្រោះថាការងារខ្ញុំអត់មានលួចឆក់ប្លន់គេណាហើយខ្ញុំក៏អត់មានធ្វើឲ្យនរណាឈឺចាប់ជាមួយនឹងខ្ញុំដែរត្រូវទេហៀ ត្រូវហើយអត់ដែរឲ្យណាឈឺចាប់ទេគាត់ទៅឲ្យខ្ញុំឈឺក្បាលបន្តិច ឈឺក្បាលមិនហៀ រៀងក្លិនមាត់តិច ចា បាទអត់អីអត់អី អូហៀឈឺក្បាលត្រូវហើយព្រោះប្រសាការជក់រត់ហ្នឹងវាឈឺក្បាលដោយសារហៀហូបវិញសវឹងតិចក៏វាធ្វើឲ្យឈឺក្បាលដែរ អូដល់ម៉ោងសឹកភ្ញៀវទៀតហើយ អូនចានិយាយវាថាស្គួតជាអ្វីគ្រប់យ៉ាងគឺដើម្បីកូនចង់អ្នកណាសើចអ្នកណាយំអីក៏យំទៅចុះខំប្រឹងដើម្បីកូនចាឃើញតែអញ្ចឹងតែរៀនថ្នាក់ទី11 12អនុវិទ្យាល័យអត់តាស្គួតជាគឺដើម្បីតែកូនហ្នឹងកុំឲ្យកូនវាពិបាកដូចយើងឲ្យ មេកា ចា ហេសុំតិចមេកាមកផ្លែត ចា មកផ្លែត ចាំចែមកវិញចែប្រាប់អស់ ជាផ្លែហ្នឹងមានកាផ្លែត ខ្ញុំមកវិញខ្ញុំប្រាប់តអស់ពីទំហំនៃការស្រឡាញ់របស់ម្ដាយដើម្បីចំពោះកូន មកមក ចាចាំមកវិញដឹងអូនឯងស្ដាប់គឺណែនទ្រូងហ្មង ចង់តែខ្យល់អូនណា ចាហៀ អង្គុយដាក់ប្រហែលបានលៀងទ្រេតហើយ ផ្លេចស្បែកជើងហៀ និយាយគេថាឯងអត់ចោលក្បួនមែន ចា ឯងឲ្យត្រូវមកបន្តិចហ្នឹងគឺឯងគឺថាស្ទប់រៀបរាប់ពីជីវប្រវត្តិឯងប្រាប់ភ្ញៀវហ្នឹង តំណាក់តំណងមួយភ្ញៀវទៅហៀ ឯងតំណាក់តំណងមួយភ្ញៀវចឹង ចា រៀបរាប់ពីជីវិតខ្លួនឯងប្រាប់ភ្ញៀវហ្នឹងភ្ញៀវចង់ស្ដាប់អត់ហើយឃើញភ្ញៀវគេក៏ពិតជាមកអត់ភ្ញៀវប្រាប់នោះប្រាប់ថារឿងបញ្ហាក្លិនមាត់ក្លិនខ្លួនគឺថាសំខាន់ណាស្អីក្លិនមាត់ព្រោះយើងត្រូវការនិយាយតំណាក់តំណងមួយភ្ញៀវកសប់មួយភ្ញៀវរហូតហើយដាក់ដូរថ្មិញអត់រាល់ថ្ងៃហ្នឹង ហៀមនុស្សចំណានណាណាដោះថ្មិញ ដូរថ្មិញគេបានភ្ញៀវនៅកពិតជាមកចឹងហ្នឹង មានអីដោះហ្នឹងហៀទិញកន្លែងបាក់នេះហ្នឹង ហៀប្រាប់នោះប្រាប់ថាការងារតំណែងមួយភ្ញៀវហ្នឹងនិយាយមួយគេណាជាមួយមនុស្សជុំវិញខ្លួនសំខាន់ណារឿងក្លិនខ្លួនក្លិនមាត់ហ្នឹងនេះ យកទៅដល់ប៉ុនហ្វាងនេះយកទៅប្រើឲ្យបើដឹងថាបានផលទៅទិញទិញខ្លួនឯងឆាតទៅទិញតាម page ក្រុមហ៊ុនខ្លួនឯងមកទីបតែ20000ឬក៏ស្មើ5ដុល្លារទេប្រើបាន2ខែឡើងនេះដាក់បន្តិចបន្តិចបានប៉ុនហ្វាងនេះតែលើគេល្បីទៅ ចា ហើយនេះឥឡូវនេះមកទី5ដុល្លារនេះគេថែមនេះថែមកតាបមួយទៀតនេះដាក់អីវ៉ាន់នេះដាក់ទៅយូរបានជាតិចនេះ អូ ហើយមួយទៀតនេះនេះនេះគាត់ថាដាក់អានេះប្រអប់បាយប្រអប់អីទេរក្សាកម្ដៅបានល្អទៀតនេះនេះមកទី5ដុល្លារហ្នឹងថែមកូនកតាបហ្នឹងមួយ ថែមអានោះមួយ ប្រហែ ទៀត លដុល្លារបាត់ហើយនេះទិញ3ទិញ3ទីបនេះថែមឲ្យ3 free សេវាដឹកជញ្ជូនទៀតមើល អូ មកតែ5 10ឬ60000រៃគ្នាឆាតទៅទិញតាម page ក្រុមហ៊ុនហើយអ្នកចង់ចូលតាណាយាយគូនេះដែរពួកគេថែមកូនកតាបដែរប៉ុនហ្វាងថែមឡូគេណារដងមានអីគេថែមកែវទឹក ចា អូនហាថែមកសែងថែមច្រាស់ឥឡូវនេះម្ដងនេះគឺថានេះនឹងផ្ទុះងាប់នេះនេះ បាន ថែម ខនកាបូបហ្នឹង20000បាត់ហើយ 20000បាត់ហើយនេះទិញតែ3ទី free សេវាដឹកទៀត ចា ឆាតទៅទិញតាម page ខ្លួនឯងហ្វិនហ្វាងមួយនេះ ចា ហើយទៅដល់សិនចាំទៅវិញភ្ញៀវ ខ្ញុំទៅប្រាប់គេប្រហើយទៅណានិយាយមួយគេប្រហើយទៅចាំខ្ញុំទៅ ឯភ្ញៀវមិនជាត្រូវការនារីទេ ក៏អត់ត្រូវការផង ភ្ញៀវមិនហ្នឹង ចា ភ្ញៀវមិនអត់ត្រូវការនារីទេ ចា មិនទៅភ្ញៀវ ណែ មកអូនពីរអ្នកឆាំងអាធូរអារម្មណ៍ ហេយ ស្មានតែមកទៀតអីតើមិញ ស្មានណាគេមកហេ ស្មានចៃមេកា យ៉ាថៃដល់មិនហើយនារីមកអង្គុយលេងបានជាគ្នា អូរហៅដែរតើបងតែមេកាគាត់ថាចេះថាចុះខ្ញុំ ចេះចូលមិនចេះចូលមិន អេថាពូមកអូននឹងអីវាយរឹកហើយទវងមានដៃមានជើងលួចបោះញើមិញហ៎ មេការនិយាយចឹង ហ្នឹងហើយ និយាយចឹងណាមិញ អូមេការនិយាយចឹង បាទនិយាយចឹងហើយបាទអត់យក បាទបាទបាទអីទៅចុងហេ បាទបាទបាទជើញហ៎ហាទៅវិញ ជើងហៀម្នាក់ម្នាក់ម៉ាក់ម៉ាក់ប្រាក់មកនេះមកមកមកទៅក្រៅម្នាក់ម៉ែប្រាប់គុំទៅឲ្យវាមកៀមជាមួយអាពីរនាក់ហ្នឹង ហើយថៃទៀតអីចា វាអត់មានលុយទេពួកអស់ហ្នឹងគាត់មកមកផឹកហ្នឹងសំបីតែសាច់ខ្លែងមកចង់កំងផងហើយនិយាយពីថាដៃល្វីមល្វីមដូចមឹកចឹងចំណាស់ម៉ែហ្នឹងវានៅលោកលាន់មកពួកឯងទៀតគុំទៅមមតាខាត់តែពេលអត់ប្រយោជន៍ទេ ហើយឲ្យខ្ញុំទៅធ្វើអីគេនេះភ្ញៀវឃើញតែបញ្ហារហូតចឹង ដល់ពេលម៉ែនិយាយឲ្យល្អទៅមកចង់ខឹង គ្មានទេខ្ញុំឃើញនិយាយតែអញ្ចឹងឯងទៅអង្គុយខ្លួនឯងតែរហូតអត់ ម៉ែ ថៃអូនថៃ នេះដឹងថៃគាត់ទេភ្ញៀវនេះមកអញ្ចេះភ្ញៀវមកអញ្ចោះឲ្យខ្ញុំទៅធ្វើអីផ្សេងហើយគេហននារីមកអញ្ចឹងឯងថាកុំឲ្យគេអត់ត្រូវការនារីហើយនោះកុំឲ្យចូលអត់មានភាពណាណីហើយគាត់ចូលខ្លួនឯងរហូត មិនវិញមេការមិនវិញហាមិនវិញរឿងនឹងមិនវិញ យកបកកញ្ចោខាងនេះគេអត់ព្រមយកពួកវា ចូលខាងណា ខាងទ័ពហ្នឹង ខាងនោះនោះមែន ចា ស៊ូគេមិញហើយឯងថាចេះថាចូលថាគេមានដៃមានជើងគេវាយរឹកវាយពៀអូឯងលេងតែចរិតចឹងអត់ចោលក្បួនហ្នឹងមែនឯងរើគេមកឯងធ្វើចឹងដាក់គេមែន បើដាក់ពួកវាណាយកខ្ញុំ ថ្នាំដុសធ្មេញហ្វិនហ្វាងពុកម៉ែបងប្អូនមានបញ្ហាស្រាវធ្មេញឈាមចាញពិសេសគឺថាបញ្ហាក្លិនមាត់ស្អុយមាត់ប្រើថ្នាំដុសធ្មេញដែលទិញនៅកន្លែងចាប់ហួយរាល់ថ្ងៃហ្នឹងអត់បានផលសាកប្រើថ្នាំដុសធ្មេញហ្វិនហ្វាងទិញយកមកប្រើបាន3ថ្ងៃអត់បានផលដោយការរៀបរាប់បងប្អូនទិញតាមណាឆាទៅតាមនឹងវិញណាគេដូរលុយឲ្យវិញគ្រប់ចំនួនដែលមានថ្នាំដុសធ្មេញណាហ៊ានធ្វើចឹងអត់ទិញឥឡូវហ្នឹងមួយទីបត្រឹមតែ5ដុល្លារទេប្រើបាន2ខែឡើងទៅថែមកូនកាបូបមួយរៃគ្នាឲ្យបាន3ទីបទិញតែ3ទីបគឺថា free សេវាដឹកថែមកូនកាបូប3ចូលតាណាងចែកចាយក៏ថែមកូនកាបូបដូចគ្នាហើយសម្រាប់បងប្អូនដែលចង់ទិញរាយយកទៅប្រើប្រាស់ឬក៏ចង់ចូលតាណាងចែកចាយឆាតទៅ page ក្រុមហ៊ុននេះ Fun Fang Premium និង page ក្រុមហ៊ុនបងប្អូននឹង page ហ្នឹងបាទ។